ខ្ញុំមិនទៀមទាឲ្យកូនចៅណាម្នាក់មកជាមួយនឹងខ្ញុំនៅទីនេះប្រជុំមុខនឹងតុលាការខ្ញុំទទួលខុសត្រូវចំពោះមុខច្បាប់និងខាងផ្លូវចិត្តតែម្នាក់ឯងក្នុងក្របខណ្ឌស 21